ប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវអញ្ញាធិការសាធារណៈត្រូវទប់ស្កាត់រាល់អំពើបំផិតបំភ័យគំរាមកំហែងដល់អ្នកបោះឆ្នោតនិងបេក្ខជនសកម្មជនគណៈបកនយោបាយទាំងអស់នៅក្នុងការបោះឆ្នោតនាពេលខាងមុខប្រសាអំពាវនាវរបស់លោកប្រច័ន្ទបានធ្វើឡើងនៅក្នុងថ្ងៃទី 6 ខែមេសានៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយខ្លឹមសារនៃសេចក្តីណែនាំរួម ស្ដីពីសកម្មភាពនឹងការរៀបចំភ្នាក់ងារសន្តិសុខបោះឆ្នោតនៅក្នុងយុទ្ធនាការការពារដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 7លោកប្រច័ន្ទបានថ្លែងក្នុងពេលនោះថាដើម្បីធានាឲ្យដំណើរការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយនិងដំណើរការបោះឆ្នោតប្រព្រឹត្តទៅដោយរលូនអញ្ញាធិការសាធារណៈទាំងអស់ត្រូវប្រកាន់ជំហរអព្យាក្រឹត អត់លំអៀងក្នុងសកម្មភាពការងាររបស់ខ្លួននិងហាមយកសម្ភារៈនិងមធ្យោបាយដឹកជញ្ជូនដែលជាទ្រព្យសម្បត្តិរដ្ឋដើម្បីបម្រើឲ្យការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយណាមួយនោះឡើយនិងត្រូវទប់ស្កាត់ឲ្យបាននៅរាល់អំពើបំផិតបំភ័យគំរាមកំហែងដល់បេក្ខជនសកម្មជនគណៈបកនយោបាយនិងអ្នកបោះឆ្នោតតាមគ្រប់រូបភាព លោកបានបន្តថាគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីខេត្តត្រូវសហការសម្រាប់សម្រួលនិងដោះស្រាយចំពោះបញ្ហាដែលអាចកើតមាននៅក្នុងដំណាក់កាលឃោសនាបោះឆ្នោតនិងការបោះឆ្នោតការបោះឆ្នោតជ្រើសរើសតម្រង់រាជធានីទី 7នៅប្រព្រឹត្តទៅនៅក្នុងថ្ងៃទី 23ខែកក្កដាឆ្នាំ 2023 ខណៈតួលេខនៃប្រជាពលរដ្ឋមានសិទ្ធិបោះឆ្នោតដែលត្រូវចូលរួមជាង 9.7 លានអ្នក រីឯការិយាល័យដែលត្រូវបម្រើដល់ការបោះឆ្នោតនៅទូទាំងប្រទេសមានជាង 20,000 ការិយាល័យ